ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនៃផងដែរអ្នកខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាគូស្នេហ៍ពិធីការនីជីមីបោះហោះសាមួយឃ្លាយ៉ាងចាក់ដោតធ្វើឲ្យនាងត្រមមិនបានតបវិញថាចាជឿជាក់ប្រិយមិត្តជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយពីពិធីការនីរូបស្រស់ជីមីកំពុងសាងស្នេហ៍យ៉ាងផ្អែមល្ហែម សិតរមួតជាមួយនឹងគូស្នេហ៍ជាបរិសុទ្ធសង្ហាដោយកន្លងមកអ្នកទាំងពីតែបង្ហោះរូបថតអោបគេកាយគ្នាយ៉ាងល្អអកល្អអឿនបំផុតតាមរយៈបណ្ដាញសង្គមសឹងតែធ្វើឲ្យអ្នកគ្រប់គ្រងលើជាតិស្គាល់ដោយសារពួកគេទៅហើយលើពីនេះគូស្នេហ៍មួយគូនេះមិនត្រឹមតែបង្ហាញរូបភាពកាយវិការស្អិតរមួតនឹងគ្នានោះទេ ប៉ុន្តែមហាជនសង្កេតឃើញថាអ្នកទាំងពីរក៏តែងបញ្ចេញសារយកចិត្តបង្ហាញក្តីស្រឡាញ់ដាក់ទៅមកឃើញថាកាន់តែផ្អែមជាងរូបភាពទាំងនោះទៅទៀតដោយឡែកថ្មីៗនេះមហាជនអ្នកលេងបណ្ដាញសង្គមឃើញថាពិធីការនីរូបនេះរំភើបស្ទើរហោះទៅហើយក្រោយពីបានអានសារមួយដែលគូស្នេហ៍របស់នាង បានបង្ហោះលើបណ្ដាញសង្គមវេសប៊ុកបង្ហាញពីអារម្មណ៍របស់លោកដែលបានគិតទៅដល់អនាគតរបស់អ្នកទាំងពីរគិតដល់ពេលអ្នកទាំងពីរមានកូនជាមួយគ្នាដែលបានធ្វើការប្រៀបប្រដូចចង់ឲ្យកូនកាត់ដូចជីមីពីចំណុចល្អគ្រប់សពបែបយ៉ាងរបស់នាងដែលធ្វើឲ្យមហាជនគ្រប់គ្នាអានហើយមានក្តីរំភើបចិត្ត ជួសរូបនាងតែម្ដងយ៉ាងណាមិញគូស្នេហ៍របស់នាងបានពោលពាក្យយ៉ាងមានន័យបង្កប់ដោយភាពផ្អែមល្ហែមចំពោះជីមីបែបនេះថាគ្រាន់តែឃើញមុខអូនក៏បងទាយដឹងថាកូនយើងស្អាតប៉ុណ្ណាហើយបងចង់ឲ្យកូនប្រុសយើងមាននារីម្នាក់ដែលស្អាតឆ្លាតរឹងមាំដូចជាអូនជាគូជីវិត ហើយបងចង់ឲ្យកូនស្រីយើងមានរូបរាងស្អាតដូចអូននិងអត្តចរិតដូចអូនហើយបងក៏ចង់ឲ្យខ្លួនបងផ្ទាល់មានអូននៅក្បែរដល់ពេលយើងចាស់ទៅខណៈនោះបន្ទាប់ពីបានអានសាររបស់គូស្នេហ៍រួចពិធីការនីរូបនេះក៏បានធ្វើការសែបន្តភ្ជាប់ជាមួយសារមួយឃ្លាបង្ហាញពីអារម្មណ៍រំភើបចិត្តខ្លាំង ដែលរូបនាងបាននិយាយថាគ្រាន់តែអានហើយខ្លួនស្រានចង់អណ្ដែតក្រឡេកទៅមើលមហាជនវិញបន្ទាប់ពីឃើញសារយ៉ាងផ្អែមល្ហែមរបស់គូស្នេហ៍ពិធីការនីរូបនេះហើយពិតជាមានការចាប់អារម្មណ៍ខ្លាំងដោយធ្វើការចែករំលែកពេញបណ្ដាញសង្គមជាប់ជាមួយសារបង្ហាញអារម្មណ៍រំភើបជួសនាងព្រមទាំងមានចិត្ត លួចច្រណែនពីក្តីសោកគ្រប់របស់នាងគ្រប់គ្រប់គ្នានិងបានធ្វើការជូនពរឲ្យអ្នកទាំងពីរកាន់តែទទួលបាននៅសុភមង្គលផងដែរចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា